អនុញ្ញាតឲ្យខ្លួនឯងញ៉ាំនំម៉ូឈីអត់ដឹងនិយាយត្រូវឬមួយក៏ខុសហើយបងប្អូនអើយចេះតែនិយាយទៅបើខុសត្រូវអីកុំប្រកាន់ហើយបើខុសឬក៏ត្រូវជួយ comment ប្រាប់នៅក្នុងវីដេអូនឹងផងហើយនំម៉ូឈីនេះរូបរាងគេសូវស្អាតទេប៉ុន្តែញ៉ាំទៅជាតិដែរតាបងប្អូនហើយរបៀបធ្វើរបស់ខ្ញុំគឺខ្ញុំប្រើចេកទេបងប្អូនតែបើនំម៉ូឈីគេធ្វើវិញគឺគេប្រើយ៉ាអ៊ូប៉ុន្តែខ្ញុំអត់មានយ៉ាអ៊ូទេអញ្ចឹងគឺខ្ញុំកែច្នៃខ្លួនឯងគឺខ្ញុំយកចេកទុំយើងហ្នឹងបងប្អូនយើងយកមកបកសបកវាមកបកអស់ចឹងមកបងប្អូនបកឲ្យស្អាតមករួចបងប្អូនហាន់វាតូចៗចាបងប្អូនហាន់វាឲ្យល្មមទៅយើងយកទៅក្លុកដើម្បីឲ្យវាក្លុកងាយស្រួលឆាប់បាយឆាប់ម៉ត់អីអញ្ចឹងណាអញ្ចឹងយើងហាន់តូចៗចឹងទៅហើយម៉ាស៊ីនក្លុកយើងក៏ប្រើបានយូរដែរបងប្អូនបើយើងដាក់ទាំងមូលអីទៅក្លុកតែម្ដងពីរដងម៉ាស៊ីនយើងខូចហើយធ្លាប់តែបងប្អូនកលុកតតែខូចម៉ាស៊ីនឡើងឈ្ងៀមហ្មងណាបងប្អូនប៉ុន្តែវាឈ្ងៀមហើយលើកក្រោយយើងអាចប្រើបានទៀតខ្ញុំអត់យល់ដែរខ្ញុំស្មានតែខូចបាត់ហើយតាបងប្អូនតែវាអីដែរខ្ញុំទុកចោលឡើងយូរខ្ញុំមិនដែរប្រើទេដល់ពេលខ្ញុំយកមកប្រើទៅគឺវាអត់ខូចទេនេះបងប្អូនខ្ញុំដាក់ជាមួយនឹងទឹកដោះគោបងប្អូនខ្ញុំយករសជាតិ strawberry ខ្ញុំដាក់អញ្ចឹងមកពេលយើងញ៉ាំទៅវាផ្អែមជូរផ្អែមជូរអីអញ្ចឹងណាបងប្អូនហើយថ្ងៃហ្នឹងណាបញ្ចូលសលេងឡើងបាយសលេងហើយបងប្អូនអើយដោយសារតែថ្ងៃហ្នឹងគឺបញ្ចូលសលេងយ៉ាងច្រើនវីដេអូដែរអញ្ចឹងទៅហើយពេលអញ្ចឹងហើយឡើងបាយសលេងហ្មងហើយខ្ញុំក៏លុកវាឲ្យម៉ត់ឲ្យខាំអញ្ចឹងមកបងប្អូនប៉ុន្តែខ្ញុំមើលទៅដូចរៀងរាវខ្លាំងពេកអញ្ចឹងហើយគឺខ្ញុំរកចេកយកមកបន្ថែម3 4ផ្លែទៀតដើម្បីឲ្យវាកាន់តែខាប់បើវារាវពេកគឺយើងពិបាកធ្វើអញ្ចឹងណាបងប្អូនពេលវាខាប់ទៅលក្ខណៈវាដូចក្រែមអីអញ្ចឹងណាបងប្អូនយើងក៏លុកឲ្យវាខាប់ល្អមកយើងយកមកធ្វើទៅវាងាយស្រួលអត់ពិបាកអីហើយយើងដាក់នៅក្នុងទូទឹកកកតែ20នាទីឯងគឺបានញ៉ាំឲ្យបងប្អូនយើងខ្ចប់ជាមួយនឹងសបកបាញ់ត្រាំងយើងហ្នឹងបងប្អូនចង់យកអាមូលក៏បានអាជ្រុងក៏បានតែបើបងប្អូនយកអាវារៀងល្អរៀងថ្លៃបោះខ្មែរយើងសុទ្ធមកបងប្អូនគឺវាជាប់ល្អវាស្វិតល្អអីអញ្ចឹងទៅបងប្អូនវាអត់ពិបាកធ្វើទេបើយើងយកអាធូរថ្លៃខ្លាំងវាឆាប់ដាច់ប្រហែកអីអញ្ចឹងណាបងប្អូនគឺបងប្អូនត្រាំទឹកវាហើយជ្រលក់ទឹកមិនបន្តិចហ្នឹងបងប្អូនរួចយើងដួសអាចេកយើងកិនមិញហ្នឹងយកមកដាក់លើទៅហើយយើងបន្ថែមចេកពីលើក៏បានឬមួយក៏បងប្អូនមានផ្លែឈើអីផ្សេងយកមកបន្ថែមពីលើក៏បានដែរហើយយើងវាខ្ចប់វាអញ្ចឹងមកឲ្យចេញរូបរាងបែបណាក៏បានដែរឲ្យតែបងប្អូនចូលចិត្តឲ្យមើលទៅវាមានភាពតាក់ទាញដែរអញ្ចឹងណាពេលយើងញ៉ាំទៅវាឆ្ងាញ់ដែរអញ្ចឹងណាបងប្អូនហើយបើយើងដាក់មួយមួយ